បងប្អូនអង្គលោកដែលមានព្រះកម្ពីសម្បានបើកដល់កម្ពីកូរិនថូសខ្សែទី1ចំពុ6ខ្ញុំអានខ19និងខ20កម្ពីកូរិនថូសខ្សែទី1ចំពុ6ខ19និងខ20តាមមិនដឹងទីឬអីថារូបកាយអ្នករាល់គ្នាជាវិ ਹੀ នៃព្រះវិញ្ញាណបរិស័ទដែលអ្នករាល់គ្នាបានទទួលមកពីព្រះហើយអ្នករាល់គ្នា មិនមានជារបស់ផងខ្លួនទីត្បិតព្រះទ្រួងបានចេញថ្លៃលោះអ្នករាល់គ្នាហើយដូច្នេះចូលតម្កើងព្រះនៅក្នុងរូបកាយហើយក្នុងវិញ្ញាណនៃអ្នករាល់គ្នាដែលជារបស់ផងទ្រួងចោះសូមបានសម្រួចចិត្តអត្តិត្ធានដើម្បីនឹងសូមប្រពរព្រះក្នុងការដែលយើងនឹងសិក្សាព្រមទូព្រះជាមួយគ្នានៅពេលនេះ ព្រះយេស៊ូវអម្ចាស់ពងគំអព្រះគុណព្រះអម្ចាស់នៃទ្រង់ប្រទានដល់ពងគំយើងខ្ញុំបានរំលឹកពេលនៅថ្ងៃអាទិត្យនេះជួបជុំគ្នាដើម្បីនឹងថ្វាយបង្គំព្រះអម្ចាស់សូមព្រះអម្ចាស់បានសប្បុរសទីមានបន្ទូលមកដល់ចិត្តពងគំយើងខ្ញុំតបខ្លួនម្នាក់ៗតាមរយៈការសិក្សានៃព្រះពទូត្រងនៅថ្ងៃនេះទូបង្គំអព្រះគុណដោយសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចពិសេសដានៃព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែន នៅពេលដែលមនុស្សម្នះបានសម្រេចចិត្តទទួលព្រះយេស៊ូគ្រីស្ទទុកជាព្រះអម្ចាស់និងជាព្រះអង្គសង្គ្រោះនៃជីវិតតរខ្លួនព្រះគម្ពីរបិមានចែងឲ្យយើងបានដឹងច្បាស់ថាអ្នកនោះទទួលបានសេចក្តីសង្គ្រោះរួចពីអំពើបាបហើយទទួលបានឯកសិទ្ធិធ្វើជាកូនព្រះដើម្បីទៅរស់នៅនៅក្នុងនគរព្រះដោយព្រោះទ្រង់បានទទួលអ្នកនោះ ទ <lad> ុកជាកម្មសិទ្ធិរបស់ប្រทรวงថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋសិក្សានៅមេរៀនមួយដែលមានចំណងជើងថារសក្នុងជីវិតដែលជាកម្មសិទ្ធិរបស់ប្រុសតើការអ្វីខ្លះជាគោលការណ៍សំខាន់សំខាន់ដែលគ្រឹបបុរស័ត្រត្រូវដឹងក្នុងការដែលរស់នៅដែលជាកម្មសិទ្ធិរបស់ប្រុសទីមួយគ្រឹបបុរស័ត្រត្រូវបាន ដឹងថាជាកម្មសិទ្ធិរបស់ព្រះទី2គ្រីបោរស័តត្រូវបានព្រះមិញៀនបោរស័តសន្តានក្នុងជីវិតហើយទី3គ្រីបោរស័តត្រូវបានរសក្នុងជីវិតថ្វាយស្រីល្អដល់ព្រះទី1គ្រីបោរស័តត្រូវបានជាកម្មសិទ្ធិរបស់ព្រះខ្ញុំអាននៅក្នុងបត្រគម្ពីគរន្តោខ្សែទី1ចម្ពុះ6នៅក្នុងខ19 តើមិនដឹងទេឬអីថារូបកាយអ្នករាល់គ្នាជាវិជានៃព្រះវិញ្ញាណបរិស័ទដែលអ្នករាល់គ្នាបានទទួលមកពីព្រះហើយអ្នករាល់គ្នាមិនមែនជារបស់ផងខ្លួនទេគ្រីស្ទបរិស័ទឬគ្រីស្ទៀនគឺសំដៅទៅលើអស់អ្នកដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទទុកជាប្រអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតដល់ខ្លួន អរអ្នកដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទនោះគឺទទួលបាននូវជីវិតដែលរួចពីអំពើបាបគឺរួចពីបាវបំរើនៃអំពើបាបមុនដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺរស់នៅជាប់ជាបាវបំរើនៃអំពើបាបប៉ុន្តែដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺព្រះគម្ពីរបានចែងឲ្យយើងបានដឹងថាអ្នកនោះបានរួចពីអំពើបាបដោយសារព្រះលិខិតរបស់ព្រះប្រេតដែលព្រះអង្គ បានលួចចេញពីអង្ភិបាបនោះគឺព្រះលិទ្ធិរបស់ផងព្រះយេស៊ូវគ្រីស្ទបានទិញយើងចេញពីបាវបំរើនៃអង្ភិបាបសូមបានមើលនៅក្នុងខ20នៃក្នុងបទកម្ពីក្រាន់ថូខ្សែទី1ចំពុះ6ត្បិតព្រះទ្រង់បានចេញថ្លៃលួចអ្នករាល់គ្នាហើយដូច្នេះចូលតម្កើងព្រះនៅក្នុងរូបកាយហើយក្នុងវិញ្ញាណនៃអ្នករាល់គ្នាដែលជារបស់ផងទ្រង់ចោ នៅក្នុងខគម្ពីរនេះគឺបានបញ្ជាក់ថាព្រះបានជញ្ជួយលោះយើងរាល់គ្នាហើយថ្លៃដែលព្រះអង្គទ្រង់ជញ្ជួយនោះគឺជាព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានជញ្ជួយថ្លៃលោះស្មើនឹងពីយ៍ដែលព្រះអង្គបានទិញយើងចេញពីបាវបំរើនៃអំពើបាបដើម្បីឲ្យយើងបានជាកម្មសិទ្ធិរបស់ព្រះទ្រង់មានបន្ទ្រចម្រៀងមួយដែលគ្រីបូសាត់ តែឥន្នជាងពី2ទៅ1ទៅ1បុតចម្រៀងនោះមានអត្តន័យថាអីលើនេះខ្ញុំដឹងថាខ្លួនខ្ញុំមិនមែនជាខ្ញុំទៀតទេគឺមានអត្តន័យថាគ្រីស្ទបរិស័ទគឺអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទខ្លួនយើងមិនមែនជារបស់ផងយើងទៀតទេគឺជារបស់ផងព្រះគឺព្រះបានទិញយើងចេញពីបាវបំរើនៃអំពើបាបឲ្យយើងបានជារបស់ផងព្រះ គឺជ so, ាកម្មសិទ្ធិរបស់ផងព្រះអស់លោកបងប្អូនហើយនឹងខ្ញុំដែលជាគ្រីបពរศาสតីបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយយើងត្រូវបានដឹងច្បាស់ថាខ្លួនយើងជាកម្មសិទ្ធិរបស់ផងព្រះដែលព្រះអង្គបានទិញយើងចេញពីបាវបម្រើអំពើបាបនោះមកបញ្ហានៃគ្រីបពរศาสតីទូទៅដែលមានបញ្ហាជាមួយនឹងព្រះគឺគេមិនបានដឹងខ្លួនគេថាជាអ្នកណា គេក្រ annt េដឹងថាខ្លួនគេបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទបានរួចពីអំពើបាបបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទមានជីវិតអស់កលជានិច្ចបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទមានឈ្មោះទៅរស់នៅនៅក្នុងនគរព្រះពន្តែគេមិនបានដឹងថាព្រះបានចេញថ្លៃលួសគេដោយព្រះរហ័តរបស់ព្រះអម្ចាស់ឲ្យគេបានរួចពីបាវបម្រើនៃអំពើបាប ហើយគេជាកម្មសិទ្ធិរបស់ផងព្រះអស់លោកបងប្អូនហើយនឹងខ្ញុំគឺយើងជារបស់ផងព្រះយើងមិនមែនជារបស់ផងខ្លួនយើងទៀតពីព្រោះព្រះបានទិញយើងចេញពីបើបំរើនៅឯអង្គើបាបដើម្បីធ្វើជារបស់ផងទ្រង់ហើយកាលណាគ្រីបលសាទរសនៅក្នុងជីវិតដែលដឹងច្បាស់ថាយើងជារបស់ផងព្រះអង្គគឺនាំឲ្យយើងរស់ក្នុងជីវិតដែលអត់មានទំនាស់ជាមួយនឹងព្រះអង្គទេ ដែលមានទំ្ន្នះជាមួយនឹងព្រះពីព្រោះយើងគិតថាខ្លួនយើងជារបស់ផងយើងប៉ុន្តែនៅពេលដែលអស់លោកបងប្អូនហើយនេះខ្ញុំដឹងថាខ្លួនយើងជារបស់ផងព្រះជាកម្មសិទ្ធិរបស់ផងព្រះដូច្នេះអវ័យដែលព្រះអង្គសប្រតីឲ្យយើងធ្វើយើងអត់ប្រកែកទេអវ័យដែលព្រះអង្គសប្រតីឲ្យយើងຮູ້នៅតាមបំណងព្រះハរិទ្ធិព្រះអង្គក៏យើងអត់ប្រកែកដែរពីព្រោះយើងជារបស់ផងព្រះប៉ុន្តែបញ្ហា ព្រះបួរសាស្ត្រជាទូទៅក្រំតែដឹងថាខ្លួនឯងបានទទួលជឿដល់ព្រះយេស៊ូវបានរួចពីបាបហើយទទួលជឿដល់ព្រះយេស៊ូវបានត្រឡប់ជាកូនព្រះទទួលជឿដល់ព្រះយេស៊ូវមានឈ្មោះដើម្បីទៅរសនៅឱកាសជនិតប៉ុន្តែអត់បានដឹងថាយើងជារបស់ផងព្រះជាកម្មសិទ្ធិរបស់ផងព្រះនោះហើយដែលនាំឲ្យមានបញ្ហាក្នុងជីវិតដែលរសនៅ កាលណាយើងដឹងថាខ្លួនយើងជាកម្មសិទ្ធិរបស់បងព្រះគឺយើងអត់រសនៅសម្រាប់ខ្លួនយើងទៀតទេគឺយើងរសនៅសម្រាប់ម្ចាស់នៃជីវិតយើងគឺជាព្រះសម្រាប់ជីវិតខ្លួនខ្ញុំផ្ទាល់ក៏ដូចគ្នាមុនដែលខ្ញុំដឹងច្បាស់ថាខ្លួនខ្ញុំជាកម្មសិទ្ធិរបស់បងព្រះខ្ញុំតាំងតែប្រកែកតោះជាមួយនឹងព្រះនៅពេលដែលព្រះអោយខ្ញុំធ្វើអ្វីមួយតាម ភានការរបស់ផងព្រះតាមបំណងរបស់ផងព្រះខ្ញុំតែងតែប្រកែកពីព្រោះខ្ញុំដឹងថាខ្លួនខ្ញុំជារបស់ផងខ្ញុំខ្ញុំជឿដល់ព្រះប៉ុន្តែខ្លួនខ្ញុំជារបស់ផងខ្ញុំប៉ុន្តែក្រោយដែលខ្ញុំបានដឹងច្បាស់ថាខ្លួនខ្ញុំមិនមែនជារបស់ផងខ្ញុំទៀតគឺជារបស់ផងព្រះនោះហើយដែលនាំឲ្យខ្ញុំរួចផុតអំពីការដែលឆ្លោះទាស់ជាមួយនឹងព្រះប្រកែកទាស់ជាមួយនឹងព្រះអង្គ បានជាបងប្អូន ਔ រលោកទាំងអស់គ្នាដែលជាគ្រីបោស័តយើងត្រូវបានដឹងថាខ្លួនយើងម្នាក់ម្នាក់ជាកម្មសិទ្ធិរបស់ផងព្រះបើអត់ជាកម្មសិទ្ធិរបស់ផងព្រះទីព្រះអង្គអត់យកយើងដើម្បីទៅរស់នៅក្នុងនគរព្រះអង្គទីព្រះអង្គទៅទួលអស់អ្នកណាដែលជារបស់ផងព្រះអង្គដើម្បីនឹងទៅរស់នៅក្នុងនគររបស់ផងទ្រូងទី2គ្រីបោស័តត្រូវបានព្រមយិនបោសុន សន្តិដ្ឋក្នុងជីវិតនៅក្នុងបទគម្ពីរក្រនថោខ្សែទី1ចំពោះ3បងប្អូនអើយលោកដែលមានព្រះគម្ពីរអាចនឹងបើកបទីងជាមួយខ្ញុំក្រនថោខ្សែទី1ចំពោះ3នៅក្នុងខ16តើអ្នករាល់គ្នាមិនដឹងទេឬអីថាខ្លួនអ្នករាល់គ្នាជាព្រះវិញ្ញាណនៃព្រះហើយថាព្រះវិញ្ញាណនៃព្រះទ្រួងសន្តិដ្ឋក្នុងអ្នករាល់គ្នា ទីមួយគ្រីបោរស័តត្រូវបានជាកម្មសិទ្ធិរបស់ព្រះទីពីរគ្រីបោរស័តត្រូវបានព្រះវិញ្ញាណបោរស័តរបស់ផងព្រះសន្តាននៅក្នុងជីវិតព្រះវិញ្ញាណបោរស័តត្រួងជាអង្គទី3នៃព្រះពិតតែមួយដែលមានព្រះវបិតាព្រះរិជវត្រានិងព្រះវិញ្ញាណបោរស័តព្រះវបិតាជាព្រះ ព្រះរាជវុត្ត្រាជាព្រះហើយព្រះមានបព្វសុតទ្រង់ជាព្រះព្រះគម្ពីរប៊ីបានចែងឲ្យយើងបានដឹងច្បាស់ថានៅពេលដែលមនុស្សម្នាក់បានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទទុកជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតរគួនព្រះទ្រង់ប្រទានព្រះមានបព្វសុតឲ្យគង់ស្ថិតនៅក្នុងអ្នកនោះដើម្បីជាទីបញ្ចាំចិត្តដើម្បីជា ការដែលព្រះទ្រង់ដៅចំណាំឲ្យបានដឹងថាជាកូនព្រះជារបស់ផងព្រះដើម្បីនឹងនាំចូលទៅក្នុងសេចក្តីពិតគឺជាព្រះមន្ទូលរបស់ផងព្រះឲ្យបានស្គាល់សេចក្តីពិតគឺជាព្រះមន្ទូលព្រះអង្គហើយដើម្បីឲ្យយើងຮູ້នៅជាស្មារតីបន្តអំពីព្រះយេស៊ូគ្រីស្ទនៅក្នុងបទកំពីដំណឹងកាងចម្ពុ139ខ7ហើយនិងខ10បានប្រាប់ឲ្យយើងបានដឹងថាព្រះ ដែលគង់ជាមួយនឹងយើងព្រះអង្គគង់គ្រប់ទីកន្លែងយើងមិនអាចនឹងទៅណាឲ្យរួចផុតពីវត្តមានរបស់ព្រះអង្គទេព្រះអង្គគង់នៅជាមួយយើងយើងទៅដល់ទីណាគឺព្រះអង្គទៅជាមួយនឹងយើងគង់នៅទីនោះដែរព្រះដែលបង្កើតមនុស្សមកគឺទ្រង់បានបង្កើតមនុស្សមកទុកជាព្រះវិហាររបស់ព្រះដែលព្រះអង្គ ទ្រង់សព្រតីដើម្បីនឹងគង់នៅគឺនៅពេលដែលអ្នកណាទៅទូលត្រួងទុកជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រूនៃជីវិតការនេះមួយជាការមួយដែលសំខាន់គូអឲ្យបងប្អូនដល់លោកហើយនឹងខ្ញុំកត់សម្គាល់រូបកាយរបស់ផងមនុស្សគ្រប់គ្នាដែលព្រះទ្រង់បានបង្កើតមកព្រះអង្គបានបង្កើតមកជាវិហីរបស់ផងព្រះដែលព្រះអង្គអាចនឹងគង់នៅបាននៅពេលដែលអ្នកនោះទៅទូលព្រះអង្គ យកមកគង់នៅក្នុងជីវិតរបស់ផងខ្លួនរូបកាយរបស់ផងមនុស្សព្រះมันបានបង្កើតមកជាវិហិសម្រាប់អរិយនៅនោះទីបានជានៅពេលដែលមនុស្សណាមានអរិយចូលទៅក្នុងរូបកាយនេះនោះគឺអ្នកនោះទៅជាមនុស្សលែងធម្មតាហើយលែងប្រកដីហើយបើមិនជាអ្នកនោះត្រូវជិះម៉ូតូបើកម៉ូតូបើកលែងកើតហើយបើអ្នកនោះត្រូវបើកបើកឡាន គាត់លែងបើកកើតដែរពីព្រោះរូបកាយអ្នកនោះมันបានបង្កើតមកសម្រាប់ឲ្យអរិយនៅក្នុងរូបកាយនោះជាវិហីអរិយនៅបានទេប៉ុន្តែរូបកាយរបស់ផងយើងគឺព្រះបានបង្កើតមកសម្រាប់ប្រអង្គគង់នៅគឺអស់អ្នកណាដែលទៅទួលឈឺដល់ព្រះអង្គព្រះអង្គសប្រសតិគង់នៅក្នុងជីវិតអ្នកនោះដែលព្រះអង្គរាប់ជា be here បបងប្រងសូមបានមើលនៅក្នុងបទកម្ពីក្រន្ធោខ្សែទី1ចំពុក3ខ្ញុំអានខ16និងខ17តើអ្នករាល់គ្នាមិនដឹងទេឬអីថាខ្លួនអ្នករាល់គ្នាជាព្រះវិហារនៃព្រះហើយថាព្រះវិញ្ញាណនៃព្រះទ្រង់សំថិតក្នុងអ្នករាល់គ្នាបາງអ្នកណាបងខូចព្រះវិហារនៃព្រះនោះព្រះធ្វើឲ្យអ្នកនោះត្រូវខូចដែរត្បិតព្រះវិហារនៃព្រះ ជាវត្ថុដ៏បរិសុទ្ធគឺជាខ្លួនអ្នករាល់គ្នានេះឯងខ្លួនយើងរូបកាយរបស់ផងយើងជាព្រះវិហាររបស់ផងព្រះអង្គដែលព្រះអង្គទ្រួងសັບ្រតីគង់នៅហើយព្រះអង្គសັບ្រតីឲ្យយើងបានរស់ក្នុងជីវិតដែលសរសើរតម្កើងព្រះអង្គកាលណានិយាយពីព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះព្រានដែលព្រះអង្គគង់នៅក្នុងជីវិតយើងគឺព្រះអង្គសັບ្រតី ដឹកនាំជីវិតយើងឲ្យរសនៅក្នុងជីវិតដែលសសើរតម្កើងព្រះនៅក្នុងជីវិតដែលយើងជឿដល់ព្រះអង្គទី3គ្រីបងស័តត្រូវបានរសក្នុងជីវិតផ្វាយសេរីល្អដល់ព្រះនៅក្នុងបុត្រកម្ពីក្រន្តោខ្សែទី1ចំពុក10នៅក្នុងខ31ដូច្នេទូបស៊ីឬផាករីធ្វើការអ្វីក៏ដោយនោះចូលធ្វើទាំងអស់ សម្រាប់ជំរឿនស្រីល្អដល់ព្រះចု។ពាក្យថាគ្រីស្ទបរិស័ទឬគ្រីស្ទៀនគឺសំដៅលឺអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូគ្រីស្ទឬសំដៅលឺអស់អ្នកដែលដើរតាមព្រះយេស៊ូគ្រីស្ទ។កាលណានិយាយពីគ្រីស្ទបរិស័ទឬគ្រីស្ទៀនយើងអាចចែកចែងជាពីរប្រភេទដោយចោតជាសមនួរថាតើអ្នកនោះជាគ្រីស្ទបរិស័ទពិតប្រកបមែនទេ? ជាគ្រីស្ទានពិតប្រកາດមែនទេឬមួយគ្រាន់តែមានឈ្មោះថាជាគ្រីបងអសាតឬមួយគ្រាន់តែមានឈ្មោះថាជាគ្រីស្ទានតែប៉ុណ្ណោះគ្រីបងអសាតពិតប្រកາດឬគ្រីស្ទានពិតប្រកາດគឺសំដៅទៅលើអស់អ្នកដែលជឿតដល់ព្រះយេស៊ូវគ្រីស្ទហើយរស់ក្នុងជីវិតដែលកើតជាថ្មីភាសាអង់គ្លេសហៅថា ជា born again christian គឺជាគ្រីស្ទានដែលកើតជាថ្មីនៅក្នុងប្រទេសដែលមានអ្នកជឿព្រះយេស៊ូវច្រើននៅពេលដែលយើងសួរនៅសំណួរមួយសួរថាតើអ្នកឯងជាគ្រីស្ទានអ្នកឯងជាគ្រីស្ទបរិស័ទភាកច្រើនគេស្រួលឆ្លើយថាបាទ yes ប៉ុន្តែនៅពេលដែលយើងសួរគេថា are you a uh, born again christian ពីមិនងាយឆ្លោយគ្រប់គ្នាទេតាល់តែនៅនោះដឹងច្បាស់ថាខ្លួនជាគ្រីស្ទបរិស័ទពិតមែននៅពេលដែលគេសួរថាតើអ្នកឯងជាគ្រីស្ទៀនឬក៏ជាគ្រីស្ទបរិស័ទដែលបានកើតជាថ្មីទេតាល់តែនៅនោះដឹងខ្លួនច្បាស់ថាຮູ້ក្នុងជីវិតគ្រីស្ទបរិស័ទដែលកើតជាថ្មីមែនទើបនៅនោះអាចនឹងឆ្លោយបានចាបើមិនយ៉ាងដូច្នោះទេអ្នកនោះអត់ហ៊ានឆ្លោយទេគ្រាន់តែមានតែឈ្មោះថាជាគ្រីស្ទៀនថាជាគ្រីស្ទបរិស័ទតែប៉ុណ្ណោះ ពន្តែគ្រីបងសាស្ត្រត្រូវបានជាអ្នកដែលយល់ក្នុងជីវិតដែលកើតជាថ្មីនៅក្នុងបណ្ឌគម្ពីរក្រុនថោសាយទី2ចំពោះ5នៅក្នុងខ17បានជាបើអ្នកណានៅក្នុងព្រះគិសនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសេក្ដីចាស់បានកន្លងបាត់ទៅមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញខ្ញុំអានឡើងវិញ បានជាបើអ្នកណានៅក្នុងព្រះគម្ពីរនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសេចក្តីចាស់បានក៏ឡងបាត់ទៅមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញកាលណាຮູ້នៅក្នុងជីវិតដែលកើតជាថ្មីគឺសេចក្តីចាស់ក៏ឡងបាត់ទៅហើយយើងមិនអាចរកនៅក្នុងជីវិតដែលកើតជាថ្មីរួចនៅក្នុងជីវិតដែលនៅក្នុងជីវិត ចាស <cười Wen2> ់នោ Rings ះទេជីវិតដែលចាស់គឺសម្ដៅទៅលើជីវិតមុនដែលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺជាជីវិតដែលរស់ក្នុងនិស័យចាស់ជានិស័យនៃអំពើបាបនិស័យសេចក្ដីឈាមរបស់ផងយើងគឺរស់នៅតាមរបៀបលោកីយ៍ជឿដល់ព្រះយេស៊ូវគ្រីស្ទគឺយើងរស់នៅក្នុងជីវិតដែលកើតជាថ្មីគឺជាជីវិតដែលមានព្រះវិញ្ញាណបរិសុទ្ធដឹកនាំ ហើយដែលរសនៅក្នុងជីវិតដែលមានព្រេមៀនបေါ်សតដឹកនាំគឺយើងរសក្នុងជីវិតដែលបង្កើតផលផ្លែនៃព្រេមៀនបေါ်សតມັນជាអស់លោកបងប្អូនហើយនឹងខ្ញុំក្នុងជីវិតយើងជាគ្រីបေါ်សតដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយយើងត្រូវតែសួរសំណួរខ្លួនយើងសួរជារៀងរាល់ពេលថាតើយើងរសក្នុងជីវិតគ្រីបေါ်សតកើតជាថ្មីឬក៏អត់ បិសញ្ញាយើងរសក្នុងជីវិតគ្រីបေါ်សាត់ដែលមិនកើតជាថ្មីទេជំនឿរបស់ផងយើងមិនមែនជាជំនឿរស់ទេជាជំនឿឥស្លាមជំនឿដែលរសគឺជាជំនឿដែលរសក្នុងជីវិតគ្រីបေါ်សាត់ដែលកើតជាថ្មីហើយកាលណាយើងរសក្នុងជីវិតគ្រីបေါ်សាត់ដែលកើតជាថ្មីគឺយើងមានព្រមាញបေါ်សាត់ដែលគុំនៅក្នុងជីវិតរបស់ផងយើងដឹកនាំជីវិតយើងហើយកាលណាព្រមាញបေါ်សាត់ដឹកនាំហើយ គឺព្រះវិញ្ញាណបូសុតនឹងបង្កើតផលផ្លែរបស់ផងព្រះនៅក្នុងជីវិតរបស់ផងយើងផលផ្លែនៃព្រះវិញ្ញាណបូសុតអស់លោកបងប្អូនអាចនឹងឃើញនៅក្នុងបទកម្ពីកាឡាទីជំពូក5ខ22ហើយនិងខ23តែឯផលផ្លែនៃព្រះវិញ្ញាណវិញនោះគឺសេចក្តីស្រឡាញ់អំណរមេត្រីភាពអត់ធ្មត់សុភាពសប្បរោះស្មោះត្រង់ស្លូតបូតហើយដឹងគណន ព្រះនាមអស់លោកបងប្អូនហើយនឹងខ្ញុំជាគ្រីស្ទបរិស័ទម្នាក់យើងអាចនឹងសួរសំណួរផ្តល់ខ្លួនយើងទី1សួរថាតើយើងជាគ្រីស្ទបរិស័ទកើតជាថ្មីឬក៏អត់ទី2យើងអាចនឹងសួរនៅសំណួរខ្លួនយើងថាតើផលផ្លែនៃព្រះមានបរិស័ទបង្កើតនៅក្នុងខ្លួនយើងបានអីខ្លះហើយនោះហើយដែលសំខាន់ពីព្រោះជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំដែលជឿដល់ព្រះយេស៊ូវគ្រីស្ទ គឺយើងមិនមែនជឿដល់ព្រះអង្គដោយមិនបានប្រុងប្រៀបដើម្បីទៅយល់នៅក្នុងនគរព្រះនោះទេប៉ុន្តែដើម្បីទៅយល់នៅក្នុងនគរព្រះបានគឺយើងត្រូវបានជាគ្រីបូស័តដែលកើតជាថ្មីបានជានៅក្នុងបទកម្ពីក្រ ন্থ ខ្សែទី2ចម្ពោះ5ខ17បានជាបើអ្នកណានៅក្នុងព្រះគីនៅក្នុងខនេះបានបញ្ជាក់ថាបើអ្នកណានៅក្នុងព្រះគី នោះឈ្មោះថាបានកើតជាថ្មីហើយមានន័យថាបើមិននៅក្នុងព្រះគฤษទេมันបានកើតជាថ្មីទេប៉ុន្តែខគំពីនេះມັນបញ្ជាក់ថាបើអ្នកណានៅក្នុងព្រះគฤษនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសាកិជាបានកន្លងបាត់ទៅមើលគ្រប់ទាំងអស់បានត្រឡប់ជីវិតថ្មីវិញបញ្ហាគ្រីបោសាស្ត្រជាទូទៅនៅពេលដែលគេធ្វើអ្វីមួយ ហើយគេមិនដឹងថាការដែលគេធ្វើនោះល្អឬมันល្អគួរឬក៏มันគួរប៉ុន្តែកាលណាយើងຮູ້ក្នុងជីវិតដែលមានប្រមៀនបោសតដឹកនាំជីវិតយើងគឺប្រអងតែងតែប្រាប់យើងឲ្យយើងដឹងថាល្អដែលយើងត្រូវធ្វើឬក៏มันល្អដែលយើងមិនត្រូវធ្វើគួរដែលយើងត្រូវធ្វើឬក៏มันគួរដែលយើងត្រូវធ្វើ ហើយបើសិនជាអស់លងបងប្អូនហើយនឹងខ្ញុំຮູ້ក្នុងជីវិតគ្រិបងស័តដែលអត់ដឹងថាធ្វើខុសអត់ដឹងខុសធ្វើត្រូវអត់ដឹងត្រូវបញ្ញាពីព្រះប្រអង្គឲ្យយើងຮູ້ក្នុងជីវិតដែលដឹងធ្នាតដោយមានព្រមៀនបងស័តប្រអង្គទ្រួងជាអ្នកដែលដឹកនាំបានជានៅក្នុងបទកម្ពីក្រន្ធកខ្សែទី1ជំពូក10នៅក្នុងខ31ដូចឆ្នាំ ទោះបើសិនរិះផាករិធ្វើការវ័យកដ ாய் នោះចូលធ្វើទាំងអស់សម្រាប់ចម្រើនស្រីល្អដល់ព្រះចុះគឺសម្រាប់ថ្វាយស្រីល្អដល់ព្រះសម្រាប់លើកដំកើងព្រះហើយបើសិនជាអស់លោកបងប្អូនហើយនឹងខ្ញុំຮູ້ក្នុងជីវិតគ្រីបោសัตว์ដែលយើងຮູ້តាមរបៀបលូកកៃហើយយើងគិតថាយើងមិនដឹងថាការនោះជាការដែលមិនថ្វាយស្រីល្អដល់ព្រះទេ ជាការដែលបញ្ហាកណ្ណាយើងរសនៅក្នុងជីវិតរបៀបលោកីគឺយើងត្រូវដឹងច្បាស់ថាអត្មាស្រីល្អដល់ព្រះទេពីព្រោះព្រះអង្គញែកយើងចេញពីលោកីមកញែកយើងចេញពីសកัมភីបនៃអំពើបាបហើយបើរសនៅក្នុងជីវិតដែលជារបៀបលោកីដោយជាលោកីដែរមានន័យថាយើងអត់រសនៅក្នុងជីវិតដែលថ្វាយស្រីល្អដល់ព្រះនោះទេបានជឿអ្នកខ្លះចេះតែស្រោបស្រួល សម្របសម្บูรณ์អត់អីទេខ្ញុំຮູ້នៅក្នុងលោកីខ្ញុំត្រូវតែសម្របសម្บูรณ์តាមលោកីខ្ញុំត្រូវតែសម្របសម្บูรณ์តាមប្របេនីតាមទំនិមទំលំប៉ុន្តែការសម្របសម្บูรณ์នឹងតើឆ្វាយស្រីល្អដល់ព្រះទេបើការសម្របសម្บูรณ์នឹងអត់ឆ្វាយស្រីល្អដល់ព្រះទេគឺយើងអត់ຮູ້ក្នុងជីវិតដែលកើតជាថ្មីទេជីវិតដែលកើតជាថ្មីគឺសក្តិជាចាស់ ដែលជាអំពើបាបត្រូវកន្លងបាត់ទៅបានសម្រាប់អស់លោកបងប្អូនហើយនឹងខ្ញុំដែលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយយើងត្រូវតែប្រុងប្រៀបនោះក្នុងជីវិតដែលជាកម្មសិទ្ធិរបស់ផងព្រះហើយនៅក្នុងបទគម្ពីរយ៉ូហានចំព ুক 10នៅក្នុងខ27ព្រះអង្គមានទូលថាជាមរបស់ខ្ញុំវាមកតាមហើយវាស្ដាប់ករណាយើងជាជាមរបស់ផងព្រះអង្គយើងត្រូវស្ដាប់ព្រះអង្គ យើងអត់ស្ដាប់លូកាទេបើណាយយើងស្ដាប់ព្រះអង្គហើយកាលណាយើងអត់ស្ដាប់លូកាលូកាខឹងនឹងយើងប៉ុន្តែជាមរបស់ផងព្រះអង្គគេយើងស្ដាប់តាមព្រះអង្គជីវិតគ្រីបរស័នគឺជាជីវិតដែលជាកម្មសិទ្ធិរបស់ផងព្រះព្រះជីវិតគ្រីបរស័នគឺជាជីវិតដែលមានព្រមៀនបលស័ព្ទព្រះគង់នៅក្នុងយើងដើម្បីដឹកនាំយើង ឲ្យរសនៅផ្្វាយសិរីល្អដល់ព្រះរសនៅសសើដំណកាំងព្រះសូមបានសំណូមចិត្តអธิษฐานព្រះយេស៊ូវឲ្យបង្គំអរព្រះគុណដល់ព្រះអង្គនៃទ្រង់ព្រះទាននៃទង្វង់យីខ្ញុំបានទទួលជឿដល់ព្រះអង្គទុកជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតខ្លួនហើយជីវិតនោះព្រះគម្ពីរប៊ីបលបានចែងឲ្យយើងខ្ញុំបានដឹងច្បាស់ថាយើងខ្ញុំជាកម្មសិទ្ធិរបស់ព្រះអង្គមិនមែនជាកម្មសិទ្ធិផ្ទាល់ខ្លួន មិនមែនជាកម្មសិទ្ធិរបស់ផងលោកកៃមិនមែនជាកម្មសិទ្ធិរបស់ផងអ្នកណាម្នាក់ប៉ុន្តែជាកម្មសិទ្ធិរបស់ផងព្រះអង្គដែលព្រះអង្គសព្រតីទទួលដើម្បីទៅរស់នៅក្នុងនគររបស់ផងទ្រូងទូបង្គំអរព្រះគុណដល់ព្រះអង្គណាស់ទូបង្គំក៏សូមព្រះអង្គព្រះទីនពោដល់បងប្អូនទូបង្គំដែលមិនទាន់បានទទួលជឿដល់ព្រះអង្គនៅឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងសម្រេចចិត្តទទួលព្រះអង្គទុកជាចំណ្លាយសម្រាប់ជីវិតតរខ្លួនផងដែរទូបង្គំអរព្រះគុណដោយសោមនស្សរីទានទូថ្វាយគ្រប់ការទាំងអស់ ព្រះអង្គព្រះនាមដ៏មានអំណាចទេចស្ដារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទ។អាមែន។